នាវិជាពុទ្ធសាសនាពីសាកលវិទ្យាល័យពុទ្ធសាសនទូតថេរវាទអន្តរជាតិទីក្រុងរងគូនសហភាពមីយ៉ាន់ម៉ាលោកបានបញ្ចប់បរិញ្ញាបត្រជាន់ខ្ពស់ពុទ្ធសាសនាវិជាពីសាកលវិទ្យាល័យកល្យាណីប្រទេសសេរីលង្កានិងបច្ចុប្បន្នលោកជាសាស្ត្រាចារ្យនៃពុទ្ធិកសាកលវិទ្យាល័យព្រះសិរីរិទ្ធភ្នំពេញនិងជាគ្រូឧទ្ទេសសមាធិប្រចាំភូមិក្រឹតអប់រំចិត្តកាឈូដូច្នេះសូមគ្រប់អញ្ជើញប្រិយមិត្តឆ្វេងយល់និងអនុវត្តទាំងអស់គ្នាដូចតទៅជាបឋមទូលព្រះអង្គមខ្ញុំបណ្ដាសូមក្រាបថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមជម្រាបសួរលោកលោកស្រីកំពុងស្ដាប់ទាំងអស់ជាទីរាប់អានថ្ងៃនេះទូលព្រះអង្គមខ្ញុំបណ្ដាសូមដឹកនាំការចងក្រងភេវនីដើម្បីជាកិច្ចចម្រើនសមាធិជាបន្តទៅទៀតដើម្បីចងក្រងភេវនីសូមលោកលោកស្រីទាំងអស់ត្រូវរៀបចំអរិយាប័ត្ររបស់ខ្លួនឲ្យបានត្រឹមត្រូវជាដំបូងសូមលោកលោកស្រីទាំងអស់ឈរតម្រង់ដងខ្លួនឲ្យត្រង់ធ្វើដងខ្លួនឲ្យត្រង់ដាក់កែងជើងទាំងសងខាងរៀងទៅគ្នាបន្តិចបន្តមកសូមលោកលោកស្រីដាក់ដៃទាំងសងខាងរបស់លោកលោកស្រីឲ្យរៀងសង្រួមបន្តិចបែបសង្រួមបន្តិចដៃដាក់ដៃឆ្វេងលើដៃស្ដាំដោយផ្អោបដៃឆ្វេងលើដៃស្ដាំបន្តមកសូមលោកលោកស្រីចាប់ដើមរៀបករបស់ខ្លួនសូមលោកលោកស្រីរៀបកកុំឲ្យងោកពេកកុំឲ្យមកងោកពេកកាលណាបងោកពេកគឺរៀងថប់ថប់ទាំងហើមមិនអាចដកទាំងហើមបានស្រួលកុំងើយពេកបើកាលណាងើយពេកចលនាដើររបស់លោកលោកស្រីមានតំណាមិនស្រួលដូច្នេះត្រូវតម្រង់កឲ្យស្រួលឲ្យត្រង់កុំងោកពេកកុំងើយពេករួចហើយត្រូវរៀបចំភ្នែកភ្នែកមិនត្រូវបិទទេគឺត្រូវបើកភ្នែកដោយបើកប្រហែល 50% បែបសង្រួមធ្វើចិត្តឲ្យនឹងនៅពេលលោកលោកស្រីសង្រួមកាយវិចារចិត្តធ្វើចិត្តឲ្យនឹងស្រួលហើយបន្តមកលោកលោកស្រីចាប់ដើមចង្ក្រមភាវនីកិរិយាចង្ក្រមភាវនីគឺត្រូវយកសតិទាំងអស់ដាក់ត្រង់ចលនារបស់ជើងបើលើកជើងស្ដាំដឹងថាលើកជើងស្ដាំបើលើកជើងឆ្វេងដឹងថាលើកជើងឆ្វេងអរិយាប័នឬរបៀបនៃការចង្ក្រមភាវនីមាន3របៀបរបៀបទី1គឺនៅពេលដែលលោកលោកស្រីលើកជើងស្ដាំលោកលោកស្រីគ្រាន់តែនិយាយក្នុងចិត្តតិចៗថាស្ដាំស្ដាំស្ដាំរហូតដល់ដាក់
ជើងស្ដាំសົບទៅលើកំរាលឬក៏ដាក់សົບនៅលើដីបន្ទាប់មកសូមលើកជើងឆ្វេងសន្សឹមសន្សឹមដោយចាប់ផ្ដើមនិយាយតិចតិចថាឆ្វេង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 នៅពេលដែលដាក់ជើងឆ្វេងសົບដល់ដីឬក៏ដល់កំរាលហើយសូមចាប់ផ្ដើមលើកជើងស្ដាំថ្នមថ្នមដោយនិយាយក្នុងចិត្តតិចតិចថាMm-hmm.
thôi. គឺជាមូលហេតុទីមួយដែលក្រឹមក្រមដែលអាចមានហេតុការណ៍ក្រោយទីពីរកុំសូវញ៉ាំសាច់មានសកម្មភាពហាត់ប្រាណហាត់អីដើម្បីកុំឲ្យប្រព្រឹត្តដែលមានជំងឺខ្លាញ់រុំខ្លាំងចាំចាប់ក្រឹមខ្លាំងចាំចាប់ហើយអ្នកជំងឺដែលស្ទះប្រសាឈាមខួរក្បាលមូលហេតុគឺមកពីមានកំណកអាចដុំឈាមឬក៏កំណកខ្លាំងដែលរសាប់ទៅធ្វើឲ្យស្ទះនៅតំបន់ណាមួយរបស់ខួរក្បាលជាបន្តយុបខ្ញុំទៅជួយដល់ប្រជាជនឲ្យជួយមកឆែកអាប់សុខភាពផ្នែករោគស្ត្រីក៏ដោយទូទៅក៏ដោយទៅតាមបាទលោកតាមលេខសុខភាពរបស់វិទ្យុកែឈូកប្រិយមិត្តនឹងបានស្វែងយល់ពីការថែទាំសុខភាពតាមរយៈការចូលរួមបកស្រាយពីអ្នកជំនាញផ្នែកសុខភាពនីតិសុខភាពផ្សាយជូនប្រិយមិត្តស្ដាប់រៀងរាល់ថ្ងៃចាប់ពីម៉ោង8ដល់ម៉ោង 8:30 នាទីព្រឹកនិងម៉ោង5ដល់ម៉ោង 5:30 នាទីល្ងាចI'm not afraid to die.
ុខោពញ្ញសឧច្ចយោការសន្សំបុណ្យតែងនាំមកនូវសេចក្តីសុខបានសេចក្តីថាបុណ្យជាមិត្តល្អនាំសុខមកឲ្យសុខទាំងក្នុងលោកនេះទាំងក្នុងលោកខាងមុខបានជាប្រពុតមេដាប្រពុតបៃតាកន្សៃសារពេជ្រហេតតកបុគ្គលលក្ខព្រោះបុណ្យនាំឲ្យបានសម្រេចទាំងអស់គឺបុណ្យជាឧបនិស្ស័យនៃសេចក្តីសម្រេចនោះនោះព្រោះហេតុដូច្នោះបុគ្គលត្រូវធ្វើបុណ្យឲ្យរឿយរឿយគុំរមមក្នុងបុណ្យធ្វើទាំងការពេញចិត្តពេញកម្លាំងព្រោះបុណ្យដែលបុគ្គលសន្សំហើយតែងនាំមកនូវសេចក្តីសុខព្រះបរមសាស្តាទ្រង់គង់ប្រថាប់នៅនាមហាវិហារប្រជេតពុនទ្រង់ប្រារព្ធនាងលីជាទេវធីតានាងលីជាទេវធីតា